ជម្រាបសួរប្រិយមិត្តស្វាគមន៍មកកាន់ Channel Mr. KH នេះគឺជារឿងរ៉ាវអស្ចារ្យមហាកម្ពុជាអស់សំណោចដែលគ្មានគូប្រៀបថតជាប់ដោយកាមេរ៉ាតែម្ដងដូច្នេះកុំឲ្យខាតពេលយូរចង់ដឹងថាវីដេអូថ្ងៃនេះនឹងធ្វើលោកអ្នកទស្សនាស្ដាយថ្លៃផោមខ្លាំងដល់កម្រិតណានោះសូមអញ្ជើញទៅទស្សនានៅក្នុងវីដេអូទាំងអស់គ្នាមហាកម្ពុជាស្ដេចលេងសៀកនៅលើពិភពលោកនៅពេលដែលគេចាប់ផ្ដើមបង្កើតកម្មវិធីប្រឡងសមត្ថភាពលើកដំបូងដំបូងគឺសុទ្ធតែមានមនុស្សជាច្រើនចង់ទៅចូលរួមដូចជាប្រូម្នាក់នេះប្រហែលជាមិនប្រូទេគាត់នេះចាស់ហើយបើគិតទៅដល់ឥឡូវប្រហែលជាតាំងពីជំនាន់អពតឯតតកើតដល់ផងលោកអ៊ំម្នាក់នេះគាត់ចូលទៅប្រឡងកម្មវិធីលេងសៀកមួយប៉ុន្តែសៀករបស់គាត់គឺពិតជាសាហាវអស្ចារ្យមហាលុតផ្លោះតែម្ដងចេញក្បាច់មួយមួយមកគឺធ្វើឲ្យគណៈកម្មការស្រក់ទឹកភ្នែកហូរទឹកមាត់តែម្ដងហើយដោយគាត់បានមកចេញគ្រប់ក្បាច់ដែលគាត់ធ្វើគឺមិនដែលបានជួបជ័យនោះទេគឺបរាជ័យទាំងអស់តែម្ដងក្បាច់អីក៏ដោយតាំងពីក្បាច់ជក់បរិយខ្សែចងអីវ៉ាន់នោះគឺបរាជ័យទាំងអស់ផងគាត់ចង់គាត់ចង់មកធ្វើអីក៏ផ្លៃរយៈគណៈកម្មការថាបើមកក៏ផ្លៃក៏មកលេសៀកចូលមកលេសៀកមើលជាក់ចាំយកចៅមកសៀកខ្ញុំមិនមែនចេះតែលេងលេងទេ10ឆ្នាំទើបលេងម្ដងជីវិតក្រោយមកខ្ញុំលេងទៀតខ្ញុំមកលេងតែម្ដងខ្ញុំឈប់លេងអីឃើញទេចបអត់ចេះទេវៃអឺនេះវៃចាក់ពេកត្រូវឥឡូវអត់ចេះទេបរិយរឡងឡោកបាយចាំមើលចាំមើលចុកយកតាវាយកទុកវិញយកទុកសិនខ្ញុំចុកចូលវិញហើយចាំមើលខ្ញុំដកចេញទៀតគឺយកចូលចេះហើយចាំមើលខ្ញុំយកចាំមួសិនចាំមួសិនមួឲ្យចិត្តហើយចាំខ្ញុំធ្វើឲ្យមើលចាំខ្ញុំធ្វើឲ្យមើលចាំតែមើលទៅចាំតែមើលទៅតឡយបងនេះយកវាចូលទេវៃចាំមើលចាំមើលបងចាំមើលចាំមើលខ្ញុំអត់បរិយខ្ញុំជក់ឲ្យមើលនេះឃើញបរិយអាឡាក់ដល់ឡោកអីអានស្គូរេសៃអាមិនជិះមិនធ្វើចឹងអីដកកអេញឹបយកញឹបយកតែកេះសិននេះបើរីនេះឈើគូអូអានេះអឺកាតរីគេរបស់យកមកច្រឡំយកច្រឡំយកមកអឺអាតើបើអានឹងលុយទេបើកាតនេះគេអានេះក៏ផ្លៃលុយហ៎វិញអីញឹបយកមើលយកបត់ទុកហើយយកមើលញឹបយកប្រអប់នេះមកអានេះតាស្គូរញឹបរៀនទេបើតែអានឹងកណ្ដាស់ពោះខ្វៅអីអានេះប្រកែលេងស៊ីអើវិញបើញឹបមើលយកបត់ជេជារៀនត្រីកោនសិនហើយបន្តមកទៀតនេះចាំមើលចាំមើលចាំមើលទៅដល់ហើយទេខ្ញុំយកលុយមកខ្ញុំយកចូលដល់ដល់ហើយហើយហើយបាត់ទៅបាត់ហើយអឺជួលុយអឺជួលុយឃើញបាត់លុយហ៎អឺអានេះប្រកែអឺជួលុយអកូនអកូនអកូនរឿងអាម៉ាស់ពូម៉ាក់សាកាបឺកផ្លិចលីអូពេលចុះទៅមួយទឹកបឹងលោកពូម៉ាក់សាកាបឺកលោកនេះប្រហែលជាស្គាល់ហើយគាត់គឺជាស្ថាបនិករបស់ក្រុមហ៊ុន Facebook ដ៏ល្បីល្បាញទូទាំងពិភពលោកប៉ុន្តែពេលទំនេរលោកពូម៉ាក់សាកាបឹករបស់យើងគាត់ក៏តែងទៅដើរកំសាន្តដូចជាមួយទឹកលេងនៅតាមបឹងតាមភ្នំឬក៏កន្លែងកំសាន្តនានាប៉ុន្តែអ្វីដែលចម្លែកនោះរូបភាពមួយដែលត្រូវថតបានលោកពូម៉ាក់សាកាបឹកលាបម្សៅភេសជ្ជៈពាក់អាវពណ៌ខៀវចុះទៅមួយទឹកបឹងគេច្រឡំស្មានតែខ្លាឃុំតកកគេប្រុងចាប់យកទៅដាក់សួនសត្វហើយប៉ុន្តែពេលចូលទៅជិតទើបដឹងថាលោកពូម៉ាក់សាកាបឹកមើលមកផ្លែតអីកុំច្រឡំពួកអេលៀនណាគឺលោកពូម៉ាក់សាកាបឺករបស់យើងទេយេអ្វីចឹងងាប់ហើយលោកពូឲ្យលោកពូម៉ាក់សាកាបឺកហើយកំបិចដល់ឋានៈនឹងហើយលៀបម្សៅលៀបចុងអេដល់តែចង់សអីដែរមុខសបណ្ដឹងហើយយ៉ាប់បែតពូម៉ាក់យើងធ្លាប់តែឃើញចៅចូលលួយអីវ៉ាន់ក្នុងផ្ទះគេភ្នាក់ច្រើនគឺគេចូលតែពេលយប់តែប៉ុណ្ណោះនេះគឺជាចៅគេជំនាញមិនមែនដូចចៅមួយចំនួនចៅកប៉ិកកប៉ុកអង្គកប៉ុងលួចមិនដឹងខ្ចោលអីដូចជាចៅមួយក្បាលនេះចូលលួចផ្ទះគេទាំងកដាថ្ងៃត្រង់មកចាស់គេកំពុងតែដេកមើលរឿងជប៉ុនស្រាប់តែលឺក្រុកក្រាក់ក្រុកក្រាក់ជាឆ្កល់ចប់ឆ្កែក៏ស្អីស្រាប់តែទៅមើលឃើញចៅមួយក្បាលនេះកំពុងតែហក់ទៅហក់មកនៅកលៀតម៉ាស៊ីនត្រជាក់ប្រហែលជាចង់លួចម៉ាស៊ីនត្រជាក់មិនទៅចំចៅនេះសាហាវវិញអំដាច់ដល់ថ្នាក់ទៅចូលលួចម៉ាស៊ីនត្រជាក់ទាំងថ្ងៃអញ្ចឹងហើយពេលគេសួរថាចុះឯបោធ្វើអីទេអញ្ចឹងអេក្រៅពេកលឺដីខ្ញុំទៅណាក៏បានដែរចាំបាច់ប្រាប់ពួកឯងថាទៅណាចាំបែរចូលមកទេអញជីខ្ញុំចូលមកលេអត់បានផ្ទះពួកឯងផ្ទះពួកឯងមានបានហាមមិនឲ្យចូលណាបើហាមមិនឲ្យចូលខ្ញុំមិនចូលទេប៉ុន្តែមានដាក់ផ្លាកទៅវកផលទៅខ្ញុំចូលមកក៏បានដែរហើយបែរចុះចង់ប្រដឹកប្រដឹកទៅចាំប្រដឹកខ្ញុំដាក់គុកវិញទៀតចេះច្បាប់អត់ដឹកចាំប្រដឹកដាក់គុកនេះចេះច្បាប់អត់ចូលបាត់នេះនិយាយលុយវិញសហការវិញឯងគិតថាទីបានទេខ្ញុំក៏និយាយថាទីបានទេខ្ញុំបញ្ចប់បរិញ្ញាបត្រហិតកៅចូលអីខ្លាំងវែនអេបាត់ខ្លាំងឯងប៉ុន្តែបងបងមិនលេខខ្ញុំដៃទេណាទៅវិញឯងអត់និយាយច្រើនទេលួចប្រសិទ្ធជាអត់បានទេបាច់មើលបាច់អីទៅវិញឯង
ទៀបឲ្យវាឆ្កែដែរអត់វាឆ្កែពុះវិញចឹកងាប់អស់អឺចឹកខ្ញុំទៅវិញឯងនេះគាត់ចូលលេខប៉ុណ្ណឹងក៏ខឹងដែរពូនេះក៏វិញចេះវិញចូលបាននេះចោលនេះសាហាវវិញទ្រឹស្ដី9ដែរតារាចម្រៀងជាច្រើនតែងតែជ្រៀងលើឆាកពីរូបពីរូបខ្លាំងណាស់តារាល្បីល្បីប៉ុន្តែពេលខ្លះពួកគេក៏បានផ្លត់ស្នៀតផងដែរដូចជាកញ្ញាតារាចម្រៀងម្នាក់នេះបានធ្វើឲ្យមានប្រវត្តិសាស្ត្រដ៏ជូរចត់មួយក្នុងជីវិតរបស់នាងនៅពេលដែលនាងកំពុងតែរំរំដល់វាក់កន្លែងច្រៀងខំប្រឹងស្រែកមកទៅហឹងទៅមានណាដាក់មេក្រូខុសដាក់គូតមេក្រូមកលបលយកច្រឡប់ដៃទើបបានកាច់ក្បាលមេក្រូមកវិញជេខបាស់គេទៅមកគេចប់ហ្មងអបិជ្ជកញ្ញាអើយអីខ្មាស់ខ្លួនឯងអៀនខ្លាំងណាស់ខំប្រឹងរំបន្តទៀតរឿងរ៉ាវដ៏ជូរចត់របស់កញ្ញាតារាចម្រៀងដ៏ល្បីល្បាញមួយនៅកំពុងតែរំច្រៀងនៅលើឆាកយ៉ាងសប្បាយប៉ុន្តែភ្លេចមើលគូតខោសើមគូតខោមិនដឹងថៃនោះទេកន្លែងតែកាច់រៀងកាច់គូតទៅមកទៅមកប៉ុន្តែនៅពេលដែលច្រៀងចប់មើលគូតខោខ្លួនឯងទើបដឹងថាចោមសើមគូតលបលយោបិញ្ចឹងនៅពេលដែលគេសុភាថាចុំមិនក៏សើមគូតចឹងខ្ញុំអើយខ្ញុំផឹកទឹកច្រើនពេកទៅពេលហើយច្រឡប់ខ្ញុំរត់ទៅបន្ទប់ទឹកចាក់លឿនតាមតែអ្វីទៅអាចធ្វើបានរឿងរ៉ាវមហាកំសត់ជូចត់គ្មានគូប្រៀបគឺរឿងស្នេហានឹងឯងកំឡោះកំមុំតែងតែស្រឡាញ់គ្នារាប់ខែរាប់ឆ្នាំអ្នកខ្លះក៏បានរៀបការអ្នកខ្លះទៀតក៏មិនបានរៀបការចឹងទៅពេលខ្លះពេលសារភាពស្នេហ៍ដំបូងដំបូងបងស្រឡាញ់អូនតែអូនអត់ស្រឡាញ់បងទេអូនមើលឃើញគេផ្សេងពេលនោះហើយជាពេលវេលាដែលឈឺចាប់ឥឡូវចូលអ្នកទាំងអស់គ្នាមកមើលកញ្ញាម្នាក់នេះប្រហែលជា single យូរពេកហើយមកទៅបានជាអត់មានអ្នកនិយាយជាមួយបានជាទៅនិយាយជាមួយឆ្កែវិញមើលចុះសើចសប្បាយអរខ្លាំងណាស់លេងជាមួយឆ្កែរំផងអីផងថតមកចូលក្នុង TikTok មើលទៅដូចជាមានសុភមង្គលខ្លាំងណាស់ឆ្កែនោះវានៅស្ងៀមធ្វើដូចជាមិនដឹងរឿងអីប៉ុន្តែកញ្ញារបស់យើងក៏លេចមកខ្វាច់ចំថតអឺខ្វះគេណាស់លោកអើយងាប់ហើយខំរាប់ខំអីបង្កាយហើយថតលួចថតចឹងបងអីអត់វាសួរប្រជាគេទេអើយចប់ហើយនេះហើយលទ្ធផល single you page បានធ្វើឲ្យមនុស្សម្នាក់ឆ្កួតមិនដឹងខ្លួននោះទេថាខ្លួនឯងឆ្កួតប៉ុន្តែទោះតែគេមើលពីខាងក្រៅបានដឹងថាឆ្កួតបើសិនជាឲ្យដឹងដោយខ្លួនឯងនោះគឺពិបាកហើយសម្រាប់អ្នកដែល single you